ឯកឧត្តមនាយឧត្តមសេនីយ៍សាស្ត្រាចារ្យឯកមនុស្សសែនអនុប្រធានបណ្ឌិតសភានគរបាលជាតិនិងជាប្រធាននាយកដ្ឋានបណ្ដុះបណ្ដាលបានអញ្ជើញជាអធិបតីភាពក្នុងពិធីបិទវគ្គបណ្ដុះបណ្ដាលកម្រិតបឋមវិជ្ជាជីវៈនគរបាលចំនួនទី13លើកទី1នឹងប្រកាសតាំងសុខក្នុងក្របខ័ណ្ឌមន្ត្រីនគរបាលជាតិដល់សិស្សនាយនគរបាលនិងនាយនគរបាលរងដែលបានជ្រើសរើសថ្មីសម្រាប់ឆ្នាំ2018ពិធីនេះត្រូវបានធ្វើឡើងនៅសាលានគរបាលជាតិភូមិភាគ4នាព្រឹកថ្ងៃទី11ខែមេសាឆ្នាំ2019លោកឧត្តមសេនីយ៍ត្រីសាយរដ្ឋស័ក្តិនាយកសាលានគរបាលជាតិភូមិភាគ4បានបញ្ជាក់ថាមានសិស្សចំនួន194នាក់សិស្សជ័យលាភីទាំងអស់ត្រូវបានទទួលវិញ្ញាបនបត្រនិងប្រកាសតាំងសុខក្នុងក្របខ័ណ្ឌមន្ត្រីនគរបាលជាតិតាមនីតិវិធីជាធរមានដោយឡែកអ្នកដែលមិនបានទទួលជ័យលាភីក្នុងការសិក្សាមិនត្រូវបានតែងតាំងសុខក្របខ័ណ្ឌក្នុងពេលនេះតែត្រូវរងចាំនៅពេលក្រោយឯកឧត្តមនាយឧត្តមសេនីយ៍សាស្ត្រាចារ្យឯកមនុស្សសែនបានថ្លែងកោតសរសើរចំពោះការខិតខំប្រឹងប្រែងបំពេញភារកិច្ចដោយស្មារតីទទួលខុសត្រូវខ្ពស់របស់បណ្ឌិតសភានគរបាលកម្ពុជានាយកដ្ឋានបុគ្គលិកសាលានគរបាលភូមិភាគ4និងអង្គភាពចំណុះពាក់ព័ន្ធទាំងអស់ក្នុងការរៀបចំបែងចែកឲ្យមានវគ្គបណ្ដុះបណ្ដាលដែលបានដំណើរការបានល្អជោគជ័យតាមផែនការដែលបានកំណត់ដើម្បីសម្រេចតាមគោលនយោបាយកំណែទម្រង់របស់កងកម្លាំងប្រដាប់អាវុធរបស់រាជរដ្ឋាភិបាលនិងដោយយោងតាមស្ថានភាពនៃក្របខ័ណ្ឌមន្ត្រីនគរបាលជាតិមិនទាន់គ្រប់គ្រាន់ក្រសួងមហាផ្ទៃបានដាក់ចេញនូវផែនការប្រចាំឆ្នាំក្នុងការជ្រើសរើសមន្ត្រីនគរបាលថ្មីដើម្បីបំពេញបន្ថែមនិងបន្តវេនធានាបាននូវនិរន្តរភាពនៃរដ្ឋបាលសាធារណៈក្នុងការងារសិរិសាសន្តិសុខសន្តិភាពសាធារណៈជួនសង្គមជាតិឯកឧត្តមប្រធានគណៈអធិបតីបានគ្រប់គ្រងនូវវិធានការរបស់បណ្ឌិតសភាក្នុងការពង្រឹងនិងលើកកម្ពស់ការអប់រំបណ្ដុះបណ្ដាលគ្រប់កម្រិតពីព្រោះក្រសួងត្រូវការនគរបាលដែលមានគុណភាពសមត្ថភាពនិងប្រសិទ្ធភាពការងារក្នុងនោះឯកឧត្តមបានឲ្យសាលានគរបាលជាតិភូមិភាគ4បន្តអនុវត្តកម្មវិធីកំណែទម្រង់ដែលមានស្រាប់ដើម្បីលើកកម្ពស់គុណភាពដល់សិស្សជ័យលាភីទាំងអស់និងត្រូវយកចំណេះដឹងនិងជំនាញយកទៅប្រើប្រាស់ឲ្យមានប្រយោជន៍ដល់អង្គភាពការងារនិងមនុស្សទូទៅក្នុងសង្គមរົບ5សិលធម៌វិជ្ជាជីវៈមានស្មារតីទទួលខុសត្រូវខ្ពស់លើការងាររົບប្រតិបត្តិច្បាប់នឹងត្រូវមានអកប្បកិរិយាល្អរស់នៅក្នុងសង្គមនៅក្នុងឱកាសពិធីបិទវគ្គបណ្ដុះបណ្ដាលឯកឧត្តមនាយឧត្តមសេនីយ៍សាស្ត្រាចារ្យឯកមនុស្សសែនអនុប្រធានបណ្ឌិតសភានគរបាលជាតិកម្ពុជាបានផ្ដល់កិត្តិយសបំពាក់ឋានន្តរស័ក្តិជូនដល់សិស្សជ័យលាភី35នាក់ដែលជាសិស្សតំណាងឲ្យសិស្សទាំងអស់ក្នុងចំណោមសិស្សដែលទទួលជ័យលាភី194នាក់ផងដែរខេត្តសៀមរាបខ្ញុំប៊ុនដាធ្វើសេចក្តីរាយការណ៍